ែលរងចាំរបស់លើដល់ទេចង់ជើងរងចាំទស្សនាតអក្លេតែម្ដងបាទនៅទីក្រុងបាងកកអង្គបងនៅទីខ្ញុំជារូបទៅក្នុងដីព្រោះអីកន្លែងដែលបានចង់ជាអាក្រងបានតែសម្រាប់ខ្ញុំថ្ងៃនេះខ្ញុំជិះធ្វើការទៅកន្លែងមរតកខ្ញុំហ្នឹងគឺតម្លៃតែ16បាតទេបាទនេះគឺផ្សាយចេញពីទីក្រុងបាងកកថ្ងៃនេះលឿនបើយើងជិះរថមេជិះតាក់ស៊ីឲ្យក្នុងដីវាលឿនវើតដល់តែសញ្ញាព្រួញពណ៌លឿងនេះសម្រាប់យើងដើរចូលសញ្ញាព្រួញពណ៌លឿងនេះមកដល់ហើយបាទនេះគឺជារថភ្លើងក្នុងដីបានមកដំណើរការចូលតែម្ដងអូខេដល់ប្រាប់ថាអ្នកចូលគឺចូលសញ្ញាbetween train and platform របស់ស្ថានីយ៍កន្លែងនៅក្នុងនៅលើដីឬក្នុងដីទេតែរត់ក្នុងហើយបើយើងតែបងប្អូនណាចង់តទីខ្ញុំនៅកំពុងនៅក្នុងដីឡើយទេឥឡូវនេះខ្ញុំកំពុងតែពេញពូរយៈវាខ្លីណាស់ជារូបភ្លើងក្នុងដីរបស់ខ្ញុំគឺចាប់150 บาทបើថាគ្នាម្នាក់ឯង150 บาทអាហ្នឹងទៅហើយបើសិនតែគេអត់គិតអាថ្ងៃអាទិត្យ2ថ្ងៃហ្នឹងរួចខ្លួនហើយ